ហើយកូនអ្នកកំពង់ចាមចាប់អារម្មណ៍នៅប្រុសបែបណាដែរ? ចាប់អារម្មណ៍កម្ពស់គេ។ កម្ពស់ឲ្យតែខ្ពស់ ស្រឡាញ់ ឲ្យតែខ្ពស់ សង្ហាហ្មង ទីរខ្ញុំចប់អូយចង់កើតសាថ្មី។ បងឯងកុំឲ្យអស់សង្ឃឹមព្រោះនៅមានអ្នកទៀបជាងបងឯងចឹងគេប្រាថ្នាបងឯងដែរ។ យើងចង់បានកាដូអីពីសង្សារយើងនៅពេលដែលយើងមានសង្សារ? ដែររំពឹងឲ្យគេទិញអីឲ្យក៏បាន។ ទិញឲ្យឲ្យក៏បានដែរ។ ហ្នឹងហើយទិញរបស់ញ៉ាំ។ អូយកឲ្យបានរបស់ញ៉ាំបាយចិត្តណា ហ្នឹងហើយ។ អូ អ្វីចង់បានគឺក្តីស្រឡាញ់គាត់។ ក្តីស្រឡាញ់។ ស្រឡាញ់ចិត្តនឹងចិត្ត។ អឺ បើគេទិញ Freshie ឲ្យហត់តែស្រឡាញ់ស្រឡាញ់ដកចិត្តលេងរួចប្រោយ អូប្រុសប្រុសកុំភ្លេចទិញ Freshie ឲ្យ girlfriend ហ្មងឲ្យតែគេទិញ Freshie ឲ្យជាប់ចិត្តហ្មងអូស្អិតនេះស្គាល់តាំងម៉ែ ជាងហ្នឹងទៅ អូជាជាស្គាល់តាំងម៉ែទៀត។ ចា។ Nice. ស្គាល់តាំងម៉ែស្អិតមិនចឹង? វាស្អិតរបៀបមកមកមែននោះស្អិតខ្លាំងជាងហ្នឹងហ្មងដកលេងរួចប្រោយ អូចុះម៉ែហេតុអីបានចង់ឲ្យសង្សារទិញ Freshie ឲ្យ? ដោយសារចូលចិត្តញ៉ាំ។ តើស្រីស្រីចាប់អារម្មណ៍មនុស្សប្រុសយ៉ាងម៉េច? ចាប់ពីម៉ែត្រចិត្តឡើងទៅ ម៉ែចិត្តឡើង អត់ស្អាតក៏ដែរតែខ្ពស់ អូ ហើយចេះយល់ចិត្ត អឺណែជ័យចុងផ្លេតនេះប៉ិនប៉ិននេះបានទេជ័យចុងផ្លេតនេះប៉ុណ្នេះបានទេ? បានបង ប៉ុណ្ណឹងបាន ខ្ពស់ជាងខ្ញុំ អូប៉ុណ្ណឹងបាន ចា។ ថែបពុះហ្នឹងថែបយើង ថែបហ្មងព្រោះបងប្អូនខ្ញុំខ្ពស់ចឹងខ្ញុំចង់បានខ្ពស់ដែរហើយកាលតាមបងប្អូនខ្ញុំ ថែប របៀបថាគាត់ធាយើង ថែបបែបណាថែបែបណា របៀបបែបអឺអត់ឲ្យគេប៉ះពាល់យើងបានអត់ឲ្យគេដណ្ដើមយើងចេញពីគាត់បាន អូឲ្យគេខ្វាយខ្វល់ពីយើងអញ្ចឹងទៅ តែក៏មិនខ្វាយខ្វល់ពេកដែរត្រូវគិតពេលវេលាការងារខ្លួនឯងដែរការសិក្សាខ្លួនឯងដែរ វាបាក់អាចត្រង់នឹងតិច ហ្នឹងហើយបង ហ្នឹងហើយខ្វាយចង់ឲ្យខ្វាយខ្វល់ប៉ុន្តែកុំខ្វាយខ្វល់ពេក ហ្នឹងហើយបង ខ្ពស់ស្គម ស្គម អឺចិត្តល្អ ចិត្តល្អ ហ្នឹងហើយខែខ្ញុំអឺមានមានចរិតល្អមានសិលធម៌ចេះគ្រប់អ្នកដទៃចេះអីចឹងហើយកម្ពស់ កម្ពស់ ហ្នឹង ខ្ញុំចប់បាត់កើតមកទៀតពេកខុសស្នងដាហើយកូនអ្នកកំពង់ចាមចាប់អារម្មណ៍នៅប្រុសបែបណាដែរ? ចាប់អារម្មណ៍កម្ពស់គេ កម្ពស់ឲ្យតែខ្ពស់ ស្រឡាញ់ ឲ្យតែខ្ពស់ សង្ហាហ្មង ទីរខ្ញុំចប់អូយចង់កើតសាថ្មី បងឯងកុំឲ្យអស់សង្ឃឹមព្រោះនៅមានអ្នកទៀបជាងបងឯងចឹងគេប្រាថ្នាបងឯងដែរ។